ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះមកបង្ហាញប្រភេទម៉ូទ័របាញ់លាងលក្ខណៈគ្រួសារចាមានច្រើនប្រភេទមានច្រើនតម្លៃហើយមានច្រើនម៉ាកច្រើនពណ៌បើសិនជាបងប្អូនមានចំណាប់អារម្មណ៍អីអាចធ្វើការ chat សួរបានចាហើយសម្រាប់បងប្អូនដែលនៅឆ្ងាយដែលមកអត់ដល់អាចធ្វើការកម្មង់បានខ្ញុំប្រើខ្ញុំផ្ញើទៅគ្រប់25ខេត្តក្រុងទាំងអស់ចាហើយម៉ូទ័រនេះក្នុងមួយឈុតរបស់វាគឺមានម៉ូទ័រមួយកាំភ្លើងបាញ់មួយ តយោខ្សែហើយនឹងប្រភេទប្រភេទដបបាញ់សាប៊ូនេះមួយអញ្ចឹងបងប្អូនមានតម្រូវការអីអាច chat សួរបានអាហ្នឹង40000 45000ប្រភេទម៉ូទ័រកម្លាំងខ្លាំងបងប្អូនចាកម្លាំងខ្លាំងប្រើធន់ប្រើធានាបានយូរចាហើយតម្លៃវិញគឺកាន់តែពិសេសទៀតបើសិនជាបងប្អូនអាចធ្វើការអឺកម្មង់គឺតម្លៃខ្ញុំលក់ជូនតម្លៃក្នុងពិសេសសម្រាប់បងប្អូនចាអឺអាពណ៌ខៀវនេះពណ៌ខៀវនេះបើសិនជាបងប្អូនត្រូវការទិញកម្មង់ខ្ញុំលក់ក្នុងតម្លៃជូនអឺសម្រាប់ភ្ញៀវតែ10នាក់ទេដល់10នាក់ដំបូងចាអញ្ចឹងតម្លៃខ្ញុំគិតជូនឲ្យមួយឈុតនេះមួយឈុតនឹងគឺតម្លៃតែ45ដុល្លារទេបើសិនជាបងប្អូនមានតម្រូវការអាចធ្វើការ chat សួរឬក៏កម្មង់បានតាមលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើចាហើយកន្លែងខ្ញុំគឺមានកន្លែងច្បាស់លាស់ល្អបើសិនជាបងប្អូនចង់មកដល់ទីតាំងផ្ទាល់ក៏បានដែរចាលក់នៅនៅផ្សារស្អាងព្រែកតូចចាយើងជិះពីខាងលើមកនៅខាងស្ដាំដៃអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អីអាចធ្វើការកម្មង់បានចាហើយខ្ញុំធានាជូនតម្លៃធានាជូនទាំងគុណភាពចាគុណភាពវាល្អមែនទែនចាយើងបាញ់លាងសម្អាតច្រាស់បានល្អចាហើយអាហ្នឹងខ្ញុំមានច្រើនប្រភេទច្រើនពណ៌ចាបើសិនជាបងប្អូនអឺមើលនៅក្នុងវីដេអូនេះចាប់អារម្មណ៍ពណ៌មួយណាបងប្អូនអាច chat សួរខ្ញុំបានចាហើយប្រភេទពណ៌ក្រហមនេះអានេះវាតម្លៃខុសគ្នាចាតែគាត់ថានេះខ្ញុំបង្ហាញតែប្រភេទអឺពណ៌ខៀវនេះសម្រាប់បងប្អូនណាដែលគាត់មានចំណាប់អារម្មណ៍អាច chat សួរបានហើយបញ្ជាក់ឲ្យបញ្ជាក់ទៀតទៅលើកម្លាំងរបស់វាគឺមានរហូតទៅដល់4000វ៉ាត់ចាអញ្ចឹងគុណភាពវាល្អបាញ់បាញ់ខ្លាំងចម្រាស់ដីបានល្អស្អាតចាអញ្ចឹងមួយឈុតវាគឺមានកាំភ្លើង មានតយោបាញ់មានតយោបឺតទឹកហើយនឹងប្រភេទកំប៉ុងសាប៊ូចាហើយដងនេះសម្រាប់យើងតជាមួយនឹងកាំភ្លើងដើម្បីបាញ់ជំរះនៅកលៀតគៀនកោះណាជ្រៅជ្រៅអីយើងដាក់តអាហ្នឹងណាចាហើយប្រភេទអានេះអានេះប្រភេទអឺតម្រង់យើងដាក់ចូលទឹកកុំឲ្យវាដើរកតិកទីអីចូលក្នុងម៉ូទ័ររបស់យើងនឹងឯងចា